បន្ទាប់ពីរាល់ត្រូវបានកម្ចាត់ក្រោមស្នាដៃរបស់អ៊ីក្លីវិញគេគឺពិតជាសប្បាយចិត្តខ្លាំងមែនទែនរួចក៏បដូរខ្លួនទៅលើដីនៅក្បែរនោះតែម្ដងក្រោយមកអ៊ីរីជាមួយនឹងរ៉ាហ្វីណាគេក៏បានចូលមកដល់ហើយបានសួរសុខទុក្ខទៅកាន់អ៊ីក្លីក៏បានតបទៅវិញថានាងគឺគ្រាន់តែនឿយហត់បន្តិចបន្តួចតែប៉ុណ្ណោះកាត់ចូលមកកាន់ថ្ងៃស្អែកវិញអ៊ីរីគេក៏បានថ្លែងអំណរគុណទៅកាន់អ៊ីក្លីផងដែរហើយនាងក៏បានប្រាប់បន្តទៀតថានាងនឹងរាយការណ៍អំពីទង្វើរបស់លេអនជាមួយនឹងក្រុម Bloodhound Brigade ផងដែរបន្ទាប់ពីពួកគេទាំងពីរនាក់បានចាប់ដៃគ្នាហើយអ៊ីរីនាងក៏បានចាកចេញទៅភ្លាមនោះផងដែរអ៊ីក្លីនាងក៏បានសួរទៅកាន់អ៊ីរីផងដែរថាតើខ្ញុំអាចសួរទៅកាន់នាងពី3សំណួរបានដែរទេបន្ទាប់ពីនោះមកអ៊ីក្លីគេក៏បានសួរទៅកាន់អ៊ីរីថាពេលដែលពួកយើងកំពុងតែនៅក្នុងកម្មវិធីជប់លៀងអ៊ីរីនាងគឺហាក់ដូចជាចាប់អារម្មណ៍ទៅលើអ្វីម្យ៉ាងបន្ទាប់ពីលើបែបនេះទឹកមុខរបស់អ៊ីរីនាងបានផ្លាស់ប្ដូរ180ដឺក្រេហើយនាងបានតបទៅវិញថានាងសូមទោសផងហើយថ្ងៃណាមួយអ៊ីក្លីប្រកាសជាដឹងវាដោយខ្លួនឯងប៉ុន្តែនាងមិនចង់និយាយអំពីវានោះឡើយហើយអ៊ីរីក៏បានធ្វើដំណើរចេញពីទីនោះបាត់ទៅក្រោយមកសាច់រឿងក៏ឈានដល់មួយកម្រិតទៀតគឺពួកគេទាំងពីរគឺមានអាយុរហូតទៅដល់15ឆ្នាំរួចបាត់ទៅហើយនៅពេលនេះផងដែរឃើញថាសមត្ថភាពបាញ់ព្រួញរបស់រ៉ាហ្វីណាបានធ្វើការសាកល្បងសមត្ថភាពជាមួយនឹងអ៊ីក្លីចំណែកឯអ៊ីក្លីវិញគេគឺអាចគេចអំពីគ្រប់ព្រួញទាំងអស់របស់រ៉ាហ្វីណាយ៉ាងងាយស្រួលបន្ទាប់ពីឃើញបែបនេះរ៉ាហ្វីណាក៏បានសរសើរទៅកាន់សមត្ថភាពរបស់អ៊ីក្លីផងដែរចំណែកឯអ៊ីក្លីក៏បានសរសើរទៅកាន់រ៉ាហ្វីណាថាគឺព្រួញរបស់ឯងគឺកាន់តែខ្លាំងពីមួយកម្រិតទៅមួយកម្រិតទៀតហើយនាងក៏បានឲ្យមេដៃមួយទៅកាន់រ៉ាហ្វីណាផងដែរប៉ុន្មានថ្ងៃក្រោយមកពួកគេទាំងពីរនាក់ក៏ត្រូវចាក់ចេញអំពីទីក្រុងមួយនេះទៅចូលរៀននៅក្នុងសាលាទីហ៊ាននៅក្នុងទីក្រុងមួយទៀតដែលមានឈ្មោះថាខៃរ៉លមុននឹងចាក់ចេញទៅឪពុករបស់រ៉ាហ្វីណាក៏បានផ្ញើកូនស្រីជាទីស្រឡាញ់របស់គាត់នឹងទៅលើអ៊ីក្លីផងដែរបន្ទាប់ពីនោះមករ៉ាហ្វីណាជាមួយនឹងអ៊ីក្លីពួកគេក៏បានធ្វើដំណើរទៅក្នុងប្រទេសសេរួចចាក់ចេញពីទីក្រុងមួយនេះបាត់ទៅបន្ទាប់ពីនោះមកពួកគេទាំងពីរនាក់ក៏បានធ្វើដំណើរមកដល់ទីក្រុងមួយគឺមានឈ្មោះថាណូវ៉ាបន្ទាប់ពីនោះមកពួកគេទាំងពីរនាក់ក៏បាននិយាយគ្នាអំពីទីក្រុងមួយនេះថាទីក្រុងនេះគឺគ្រប់គ្រងដោយ Highlander កាលពីប៉ុន្មានឆ្នាំមុននេះឯងហើយពួកគេមិនបានបញ្ជាអាការៈគម្រាមកំហែងទៅដល់អ្នកនៅទីនេះនោះឡើយហើយវាមានការល្អប្រសើរជាអ្នកគ្រប់គ្រងមុនដែលជាអ្នករស់នៅលើដីហើយអ្នកគ្រប់គ្នាដែលនៅទីក្រុងនេះគឺបានថ្លែងអំណរគុណចំពោះ Highlander មួយនោះភ្លាមមកដែររ៉ាហ្វីណានាងក៏បាននិយាយថានាងមិនគិតថា Highlander ទាំងអស់គឺអាក្រក់នោះឡើយហើយអ្នកនិយាយគិតថានិយាយហើយអ្នកញ៉ាំគឺគិតថាញ៉ាំហើយមើលចានគឺដឹងហើយថាកោគ្នាប៉ុណ្ណាក្រោយមកអ៊ីក្លីនាងក៏បាននិយាយថាការធ្វើអំណោយនេះគឺវាពិតជាសប្បាយខ្លាំងមែនតើពួកគេគឺអាចទទួលទានម្ហូបប្លែកហើយឆ្ងាញ់ថែមទៀតផ្ទុយទៅវិញនៅពេលនេះពួកគេត្រូវកាត់ប្រាក់ចំណាយដែលត្រូវធ្វើដំណើរដើម្បីបង់ថ្លៃអាហារមួយនេះព្រោះពួកគេទាំងពីរនាក់ហ្នឹងគឺស៊ីច្រើនជួយម៉ាយហើយពួកគេបានប្រៀបធៀបការធ្វើដំណើរនេះគឺជាការដើរលេងកម្សាន្តទៅវិញបន្ទាប់មកម្ចាស់ហាងគាត់ក៏បាននិយាយប្រាប់ទៅកាន់ពួកគេទាំងពីរនាក់ថាអ្នកគ្រប់គ្រងទីក្រុងនេះគឺត្រូវការអ្នកប្រយុទ្ធដើម្បីទៅជួយប្រយុទ្ធជាមួយនឹង Magic Beast បន្ទាប់ពីលើដូច្នេះពួកគេទាំងពីរនាក់ហ្នឹងក៏បានចង់ទទួលយកការងារមួយនេះបន្ទាប់ពីពួកគេបានញ៉ាំអាហាររួចពួកគេក៏បានមកត្រាំទឹកនិងនិយាយគ្នាអំពីការប្រឡងជ្រើសរើសអ្នកប្រយុទ្ធវាគឺ easy សម្រាប់ពួកគេទាំងពីរនាក់គឺពួកគេទាំងពីរនាក់គឺគ្រាន់តែប្រយុទ្ធតែបន្តិចតែប៉ុណ្ណោះគឺអាចយកឈ្នះបានបាត់ទៅហើយមិនត្រឹមតែប៉ុណ្ណោះពួកគេទាំងពីរនាក់ហ្នឹងគឺទទួលបានបន្ទប់ដែលមានសភាពស្រស់ស្អាតខ្លាំងមែនតើបន្ទាប់ពីឃើញអ៊ីក្លីគេរងត់ស្ងាត់បែបនេះរ៉ាហ្វីណាក៏បានសួរទៅតើឯងនឹងមានបញ្ហាអ្វីមែនទេអ៊ីក្លីក៏បានតបទៅវិញថាវាគឺគ្មានអ្វីនោះឡើយតែផ្ទុយទៅវិញអ៊ីក្លីគេគឺកំពុងតែគិតថាគឺមានអ្វីមួយគឺកំពុងតែរំខាននាងតាំងពីដំបូងគឺលំហូរម៉ាណារបស់អ្នកគ្រប់គ្នាគឺហាក់ដូចជាចម្លែកហើយនាងមានអារម្មណ៍ថា
បានដែលបន្តិចបន្តួចគឺកំពុងតែត្រូវបានទាញចេញពីក្រោមជើងរបស់មនុស្សគ្រប់គ្នាវាប្រៀបដូចក្បាលរ៉ូមេនេទឹកដែលបិទមិនជាប់អញ្ចឹងបន្ទាប់ពីគិតរួចរ៉ាវីណាក៏បានសុំដុសខ្នងរបស់អ៊ីក្លីនៅពេលដុសខ្នងឲ្យអ៊ីក្លីរ៉ាវីណាក៏បានសរសើរទៅកាន់អ៊ីក្លីថាអ៊ីក្លីនេះក៏ពិតជាសំណាងមែនដែលនាងកើតមកគឺមានរូបសម្ផស្សស្អាតបែបនេះរ៉ាវីណាក៏បានសរសើរទៅកាន់ដើមទ្រូងរបស់អ៊ីក្លីរួមទាំងត្រគាករបស់នាងផងដែរអ៊ីក្លីក៏បានឲ្យរ៉ាវីណាឈប់និយាយបន្តទៀតព្រោះនាងគឺមានអារម្មណ៍ថាអៀនចំណែកឯរ៉ាវីណាវិញក៏បានតបទៅវិញថាវាគឺមិនអីនោះទេព្រោះឯសារតែនៅទីនេះគឺមានតែពួកគេទាំងពីរនាក់តែប៉ុណ្ណោះក្រោយមករ៉ាវីណាក៏ភ្លាមនោះផងដែរគេមានមនុស្សក៏បានដើរចូលមកកាន់ទីនេះហើយនាងក៏បាននិយាយថាមើលទៅអ្នកទាំងពីរនេះក៏ពិតជាសប្បាយណាស់បន្ទាប់មកនាងក៏បានបង្ហាញស្នាមសាក់វេទមន្តដែលមានវត្តមាននៅលើក្បាលរបស់នាងនេះគឺបញ្ជាក់ឲ្យដឹងថានាងគឺជា Highlander បន្ទាប់ពីឃើញបែបនេះអ៊ីក្លីជាមួយរ៉ាហ្វីណានាងក៏បានគាំងតែម្ដងហើយក៏បានសួរថាតើអ្នកគឺជា Highlander មែនទេចំណែកឯនារីម្នាក់នេះនាងក៏មិនបានប្រកែកអីដែរហើយនាងបាននិយាយថាសូមទោសផងដែលធ្វើឲ្យអ្នកទាំងពីរហ្នឹងគឺភ្ញាក់ផ្អើលនាងក៏បានណែនាំខ្លួនថានាងគឺជាអ្នកគ្រប់គ្រងនៅទីក្រុងមួយនេះដែលមានឈ្មោះថាស៊ីមលីបន្ទាប់ពីលើបែបនេះរ៉ាវីណាក៏កាន់តែភ្ញាក់ផ្អើលថែមទៀតនិងបានសុំទោសទៅកាន់នារីម្នាក់នោះដែលពួកគេខ្វះការគួសមជាមួយនឹងម្ចាស់ទីក្រុងចំណែកឯនាងគឺមិនបានប្រកាន់អ្វីនោះឡើយហើយនាងបានបន្តនាងបានលើអំពីអ្នកប្រយុទ្ធដែលមាន Great Rune នៅគ្នារបស់គេម្នាក់ទៀតដូច្នេះនាងគឺចង់ជួបជាមួយនឹងពួកគេនៅភ្លាមនោះគឺមានក្មេងស្រីចំនួន3នាក់គឺសុំបង្ងូតទឹកជាមួយនឹងពួកគេដែរហើយអ្នកស្រីស៊ីមលីក៏បានសុំទោសទៅកាន់ម្ចាស់ហាងដែលពឹងផ្អែកគាត់មើលក្មេងទាំង3នាក់នេះចំណែកឯម្ចាស់ហាងគាត់ក៏មិនប្រកាន់អ្វីដែរគាត់បាននិយាយថាគាត់គឺមានតែកូនប្រុសតែម្នាក់ប៉ុណ្ណោះវាគឺល្អណាស់ដែលមានក្មេងស្រីទាំងនេះនៅជាមួយនឹងគាត់លុះក្រោយមកអ្នកស្រីស៊ីមលីក៏បានប្រាប់ទៅអ៊ីក្លីជាមួយរ៉ាហ្វីណាថាក្មេងស្រីទាំង3នាក់នេះគឺជាក្មេងកំព្រាដោយគាត់ក៏មិនអាចទុកឲ្យក្មេងស្រីទាំងនេះរស់នៅតាមចិញ្ចើមផ្លូវបាននោះទេភ្លាមនោះផងដែររ៉ាហ្វីណាក៏បានសរសើរទៅកាន់អ្នកស្រីស៊ីមលីថាទាំងនេះគឺជាអ្វីដែលអ្នកដឹកនាំគួរតែមាននៅដំណើរនោះផងដែរអ៊ីងលីសគេក៏ចង់មានសំណួរមួយសួរទៅកាន់អ្នកស្រីស៊ីមលីថាលំហនៃម៉ាណានៃទីក្រុងមួយនេះគឺវាហាក់ដូចជាចម្លែកតើវាមានអ្វីនៅពីក្រោយរឿងនេះដែរឬទេចំណែកឯអ្នកស្រីស៊ីមលីគាត់ក៏មិនបានដឹងអំពីរឿងទាំងនេះនោះដែរចំណែកអ៊ីក្លីសវិញគេគឺកំពុងតែគិតថាតើអាចដែរទេដែលមានមនុស្សដែលមានថាមពលខ្លាំងកំពុងតែស្រូបយកថាមពលពីមនុស្សគ្រប់គ្នានៅខាងក្រោមដីហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចប្រយុទ្ធជាមួយនឹងពួកគេបន្ទាប់មកអ្នកស្រីស៊ីមលីក៏បានសួរទៅកាន់ពួកគេតើពួកគេនឹងស្នាក់នៅទីនេះយូរប៉ុណ្ណាចំណែកឯអ៊ីក្លីសជាមួយរ៉ាហ្វីណាក៏បានប្រាប់ទៅវិញថាពួកគេគឺមិនអាចស្នាក់នៅទីនេះយូរបាននោះឡើយព្រោះពួកគេត្រូវចូលឈ្មោះនៅក្នុងសាលាទាហានដែលមានវត្តមាននៅក្នុងទីក្រុងខៃរ៉លឯណោះនៅក្នុងខណៈនោះផងដែរអ្នកស្រីស៊ីមលីក៏ចង់ពឹងពាក់អ្នកទាំងពីរឲ្យជួយក្នុងកិច្ចការមួយអ៊ីក្លីជាមួយនឹងរ៉ាហ្វីណាពួកគេក៏មិនបានប្រកែកអ្វីនោះដែរអ្នកស្រីស៊ីមលីគាត់ក៏បានប្រាប់ថាការប្រយុទ្ធដែលគាត់ជួលពួកគេនេះគឺវាមិនជាប់តាក់ទងអ្វីជាមួយនឹង Magic Beast នោះឡើយក៏ប៉ុន្តែផ្ទុយទៅវិញវាគឺជាទង្វើរបស់មនុស្សដោយក្រុមអ្នកក្រមគពរបស់អ្នកដឹកនាំមុនតែងតែបង្កព្យុះភ្លៀងដល់ទីក្រុងមួយនេះហើយអ្នកស្រីស៊ីមលីគាត់ក៏បានបណ្ដេញពួកគេចេញពីទីក្រុងមួយនេះផងដែរក៏ប៉ុន្តែពួកគេក៏នៅតែបង្កសកម្មភាពក្នុងការវាយប្រហារប្រជាជននៅក្នុងទីក្រុងមួយនេះហើយទាហានដែលត្រូវបានគាត់បញ្ជូនឲ្យដើរយំល្បាតក៏ត្រូវបានពួកគេវាយប្រហារផងដែរហើយពេលនេះពួកគេគឺហាក់ដូចជារៀបចំផែនការអ្វីមួយក្នុងគោលបំណងមិនល្អនោះឡើយមិនយូរប៉ុន្មានពួកគេក៏បានរៀបចំកងទ័ពដើម្បីសម្រុកចូលទីតាំងរបស់ពួកគេបន្ទាប់ពីទៅដល់ជំរំរបស់ពួកគេគឺមានមនុស្សម្នាក់ក៏បានចេញមកស្វាគមន៍រួចក៏បាននិយាយថាខ្ញុំបង្កបញ្ហាគ្រប់គ្រាន់នោះពួកឯងប្រកាសជាមករកខ្ញុំនៅទីនេះជាក់ជាមិនខាននៅភ្លាមនោះដែរគឺមានមនុស្សជាច្រើនក៏បានមកឡោបព័ទ្ធពួកគេហើយបរិមអ្នកនោះក៏បានបន្តទៀតថាពួកឯងគឺមិនអាចយកឈ្នះមនុស្សដ៏ច្រើនបែបនេះបានទេ
អ្នកស្រី Highlander ដោយមិនចាំយូរ Rafinha ក៏បានប្រើជាមួយនឹងក្បាច់គ្របព្រួញដំណក់ទឹកភ្លៀងរបស់នាងដើម្បីបើកការវាយប្រហារទៅកាន់សត្រូវបន្ទាប់ពី Rafinha បានបាញ់គ្រាប់ព្រួញចេញទៅស្រាប់តែមានលំពែងមួយក៏បានបំបែកគ្រាប់ព្រួយមួយនោះក្រោយមកពួកគេទាំងអស់គ្នាគឺពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនថាវាមានហេតុការណ៍អ្វីបានកើតឡើងទៅបន្ទាប់ពីអ៊ីក្លីបានងាកមើលនៅលើកំពូលប្រាសាទរួចក៏បានឃើញមនុស្សម្នាក់ហើយមនុស្សម្នាក់នោះក៏បានលោតឈរមកក្រោមបន្ទាប់ពីចុះមកដល់ដីនាងក៏បាននិយាយថាពួកឯងមានសំណាងអាក្រក់ហើយដែលយើងមកជួបពួកឯងនៅថ្ងៃនេះចំណែកអ៊ីក្លីវិញនាងបានគិតថាសម្ពាធបែបនេះគឺដូចគ្នានៅពេលដែលនាងបានជួបជាមួយនឹងអ៊ីរីសហើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនាងគឺមានឈ្មោះថា Harold Mines តាមមើលទៅនាងគឺជាសមាជិកនៅក្នុងក្រុម Blood Syndicate ហើយបន្តិចទៀតនេះការប្រយុទ្ធគ្នារវាងអ៊ីងគ្លីសជាមួយនឹង Harold Mines នឹងត្រូវបានចាប់ផ្ដើមបើចង់ដឹងថាការប្រយុទ្ធនេះគឺវាល្អមើលយ៉ាងម៉េចយើងរងចាំទស្សនានៅភាគបន្ទាប់